សบายចិត្តហើយរំភើបមែនទែនហើយអមែនទែនដោយសារបានទទួលបាន passport ម្ដងទៀតបាទនេះជា passport ទី2ដែលខ្ញុំធ្វើតាំងពីខ្ញុំបានសញ្ជាតិមកខ្ញុំដាក់ពាក្យយក passport ញ៉ាំសួរញ៉ាំសួរពួកបងប្អូនទាំងនេះថ្ងៃនេះមានដំណឹងល្អមួយខ្ញុំចាំយូរនេះមានសម្បត្តិមានសម្បត្តិអបសម្បត្តិសំខាន់ដែលខ្ញុំចាំយូរហើយបាទខ្ញុំសុបាយចិត្តហើយរំភើបមែនទែនហើយអូមែនទែនប៉ុន្តែមុននឹងខ្ញុំនិយាយថាបានស្អីគេខ្ញុំចង់ប្រាប់ពីរឿងមួយខ្ញុំត្រូវធ្វើដំណើរទៅខ្មែរខែមុនខែ2បាទខែ2មកខ្ញុំជិះកបោះពីរត់ខ្ញុំទៅរត់អតឡង់រត់ជួយចានៅទីក្រុងអតឡង់តាចូលទៅដល់កន្លែងកបោះហ្នឹងទៅយក passing word មួយទៀតទៅយកអាមីខិតឈ្នះអាមីខិតសម្បត្តិខោមួយទៀតដើម្បីជិះកបោះអាមេរិកទៅកូរ៉េពីកូរ៉េទៅកម្ពុជាដល់កន្លែងអតឡង់តាហ្នឹងគេ scan passport ខ្ញុំដល់ទៀតគេថា passport ខ្ញុំហួស delay បាត់ខ្ញុំថាហូបមិនបានហួស delay គេថាមានតែ6តិចជាង6ខែអញ្ចឹងទៅខ្ញុំក៏ត្រឡប់មករត់ខ្ញុំវិញអត់បានទៅខ្មែរហើយអញ្ចឹងទៅដំណើរជើងដំណើរធ្វើដំណើរទៅខ្មែរគឺខកខានទាំងអស់អញ្ចឹងខ្ញុំដាក់ពាក្យយក passport ម្ដងទៀត3 4ជិត4អាទិត្យបាទ4អាទិត្យតែម្ដងចាំយូរមែនទែនហើយខ្ញុំយកឲ្យលឿនទៀតអញ្ចឹងថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនដែលបានទទួលសម្បត្តិនេះអាស្អីស្អីខ្ញុំអត់សូវសំខាន់ទេបោះចោលអ្វីសំខាន់អ្វីនេះខ្ញុំសប្បាយចិត្តមែនទែនគាត់តែឃើញសម្បត្តិក៏ឃើញប្រអប់នេះខ្ញុំដឹងថាស្អីគេក្នុងនោះជិតទូទៅនៅប្រទេសអាមេរិកឬក៏នៅកន្លែងណាផ្សេងផ្សេងក៏ដោយកាលណាយើងចង់បានលិខិតឆ្លងដែនឬក៏លិខិត passport ហ្នឹងគឺយើងត្រូវតែបំពេញពាក្យតាមរបបជោបាយផ្សេងផ្សេងយើងដឹងហើយពូម៉ាបងប្អូនទាំងអស់គ្នាដែលនៅប្រទេសកម្ពុជាយើងដឹងហើយពីរបៀបនៃការធ្វើ passport យើងត្រូវទៅភ្នំពេញឬក៏ទៅទីស្នាក់ការកន្លែងធំធំទីកន្លែងធំធំដូចជាខេត្តធំធំយ៉ាងណាគេធ្វើឲ្យនៅភ្នំពេញគេមានមួយកន្លែងនៅបាត់ដំបងគេមានកន្លែងប៉ុន្តែនៅអាមេរិកងាយស្រួលបងប្អូនយើងយកបានពាក្យហ្នឹងយកមកផ្ទះខ្លួនឯងយើងបំពេញខ្លួនឯងតែម្ដងតទៅមកយើងយកពេញហើយយើងយកទៅដាក់ទៅកន្លែងទីស្នាក់ការឬក៏ការចល័យកន្លែងដែលគេនឹងធ្វើរៀបចំឯកសារផ្សេងៗផ្ញើទៅឲ្យការចល័យអន្តរវេដើម្បីធ្វើបានតែក្នុងវីដេអូនេះគឺជាប្រេសិនីដែលយើងផ្ញើសម្បត្តិចុះឡើងចុះឡើងហ្នឹងគឺយើងអាចទៅយកពាក្យនៅកន្លែងនឹងបានហើយតាមតំបន់ខ្លះតាមរដ្ឋខ្លះតាមទីក្រុងខ្លះគឺមានកន្លែងផ្សេងៗគឺមានដូចជាទីស្នាក់ការផ្សេងៗដែលគេមានពាក្យផ្សេងៗដែលយើងអាចបំពេញដើម្បីយក passport បានហើយពាក្យនេះគឺជាពាក្យមួយសម្រាប់ពួកម៉ែបងប្អូនឬក៏ជនជាតិអាមេរិកាំងដែលធ្លាប់មាន passport ពីមុនយើងអាចបំពេញយកពាក្យនោះបំពេញបានហើយដើម្បីបំពេញពាក្យនោះបានដើម្បីយក passport គឺយើងត្រូវការរូបថត 2.2x ហើយ 2.2x ហ្នឹងតម្រូវទៅតាម standard ដែលរដ្ឋាភិបាលគេត្រូវការដែលតម្រូវឲ្យយើងណាហើយកន្លែងដែលយើងអាចថតរូបបានគឺមានច្រើនកន្លែងប៉ុន្តែយើងទៅកន្លែងដូចតូបពីរនេះដែលខ្ញុំបង្ហាញហ្នឹងវីដេអូក្នុងវីដេអូហ្នឹងគឺមាន Walgreens ហើយនិង CVS ដែលបង្ហាញថាយើងជិះកន្លែងហ្នឹងគឺអាចថតរូបយក passport បានហើយដល់ពេលយើងចូលទៅកន្លែងហ្នឹងយើងប្រាប់គេទៅថាខ្ញុំចង់ថតរូបយកធ្វើ passport តោះមកគឺគេថតរូបឲ្យហើយគេផ្ដិតមកគេកាត់ឲ្យយើងតម្រូវទៅតាម standard ដែលរដ្ឋាភិបាលគេតម្រូវការក្នុងការដែលយើងដាក់ពាក្យហ្នឹងរូបថតហើយគេធ្វើការតែរូបថតមកសន្លឹកគេក្នុងមកពាក្យអញ្ចឹងងាយស្រួលមែនទែនហើយគេយករូបថតហ្នឹងទៅហើយពេលដែលយើងទៅកន្លែងហ្នឹងវិញយើងដាក់រូបថតនៅហ្នឹងយើងឲ្យរូបថតគេទៅយើងទៅកន្លែងស្ដាក់ការដែលយើងយកអាពាក្យហ្នឹងមកហ្នឹងយើងពេញហើយយើងយកទៅកន្លែងហ្នឹងវិញទៅគេយករូបថតហ្នឹងកឹបនៅពាក្យរបស់យើងរួចគេផ្ញើទៅឲ្យតែម្ដងយើងគ្រាន់បងលុយបងអីឲ្យគេទៅគឺគេផ្ញើទៅកាយចល័យអត់ទៅវិញហើយយើងចាំរហូតដល់ប្រហែលខែប្រហែលអាទិត្យចឹងទៅគេផ្ញើមកឲ្យយើងវិញហ្នឹងជាអ្វីដែលយើងត្រូវធ្វើសម្រាប់ងាយក្នុងក្នុងការទទួលបាននៅលិខិតឆ្លងដែននៅប្រទេសអាមេរិកនេះបាទដូចជាក្នុងវីដេអូដែលខ្ញុំបង្ហាញនេះបាទបងប្អូនងាយស្រួលធ្វើមែនទែនបើសិនបងប្អូនចង់ធ្វើអត់ពិបាកទេអញ្ចឹងទេនេះជារបៀបមួយដែលយើងអាចទទួលបានលិខិតឆ្លងដែននៅប្រទេសអាមេរិកបានដោយងាយចុះថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនដែលបានទទួលសម្បត្តិនេះអ
អស់ស្អីស្អីខ្ញុំអត់សូវសំខាន់ទេបោះចោលហើយសំខាន់អពុយនេះខ្ញុំសុបាយចិត្តមែនទេគាត់តែឃើញសម្បត្តិក៏ឃើញប្រអប់នេះខ្ញុំដឹងថាស្អីគេក្នុងនឹងបាល់ហើយខ្ញុំបើកមើលទៅអស់គ្នាបាទខ្ញុំសុបាយចិត្តហើយរំភើបមែនទេហើយអូមែនទេដោយសារបានទទួលបាន passport ម្ដងទៀតបាទនេះជា passport ទី2ដែលខ្ញុំធ្វើតាំងពីខ្ញុំបានសញ្ជាតិមកខ្ញុំដាក់ពាក្យយក passport ហើយអាខ្ញុំមកខ្ញុំសុបាយពេលខ្ញុំនិយាយលឿនពេលចង់ហត់ហើយអានេះខ្លាយបងបងអាមួយនេះហើយជាមក100អឺ130ដុល្លារបាទខ្លាយមែនហើយទាំងនេះខ្ញុំធ្វើឲ្យលឿនទៀតអញ្ចឹងទៅអរយៈពេលលឿនហ្នឹងគេឲ្យយ៉ាងយ៉ាងហោចណាស់ពី5 3ខែ3អាទិត្យទៅ5អាទិត្យបាត់បានអញ្ចឹងទេយើងចាំរហូត4អាទិត្យប្រហែលអញ្ចឹងវាលឿនដែរព្រោះថាលឿនអត់ដូចចិត្តយើងប៉ុន្តែថាខ្ញុំបាន passport ហើយអញ្ចឹងខ្ញុំអស់មែនទេអញ្ចឹងខ្ញុំបានទៅខ្មែរដល់ពេលហើយខ្ញុំអាចធ្វើដំណើរបានអញ្ចឹង passport នេះស្រួលដែរបើយើងបានសញ្ជាតិជាអមេរិកកាំងហើយយើងអាចដាក់ពាក្យយក passport សញ្ជាតិកាំងបានយើងអាចធ្វើដំណើរគ្រប់ទីកន្លែងអញ្ចឹងឥឡូវនេះខ្ញុំនឹងផ្ញើវាទៅផ្ញើ passport ទៅ Washington DC ទៅស្ថានទូតខ្មែរហើយទៅមកដើម្បីសុំទិដ្ឋាការទិដ្ឋា visa ខ្ញុំនិយាយខ្មែរអត់ចាំខ្មែរច្បាស់ប៉ុន្តែយក visa ផងខ្មែរបាទ visa នេះគេឲ្យមកចប់ passport របស់គេគេឲ្យ visa មួយសម្រាប់ខ្មែរហ្នឹងគឺយើងអាចចិញ្ចូលខ្មែរមកសេរីបាទអញ្ចឹងទេអរគុណច្រើនខ្ញុំគាត់ចង់ធ្វើ video clip មួយដើម្បីចែកចាយនៅភាពអសប្បាយនិងរំភើបក្នុងខ្ញុំរងចាំយូរមែនទែនណាអានេះទី2បាទទី1នេះខ្ញុំប្រាប់អស់ហើយយើងទី2នេះខ្ញុំចាំយូរមែនទែនអរគុណច្រើនហើយសូមអរគុណច្រើនដល់ពុកម៉ែបងប្អូនដែលបានជួយរួមទស្សនាវីដេអូមួយនេះហើយជួយ like ជួយ comment ជួយ subscribe ផងបានវីដេអូថ្មីៗពីពួកខ្ញុំតាមសុននឹងចែន vlog បាទនៅសហរដ្ឋអាមេរិកអរគុណច្រើនសូមជម្រាបលា